បងអាបងកត់នំអូនតាណាទៀតបងនឹកឃើញថាយើងគួរតែនាំគ្នាទៅដើរលេងនៅសមុទ្រម្ដងអីល្អតាមានអីល្អញ៉ាំសិនណាThank you.